បាទចំណុចទី6ចំណុចទី6នៅក្នុងទំព័រទី15បាទចំណុចទី6បាទគឺគេថា match the question and answer គូកងសំណួរនឹងចម្លើយ where are you from តើអ្នកមកពីណា to what's her name តើឈ្មោះរបស់នាងគឺអ្វី3 what's his name តើឈ្មោះរបស់គាត់គឺអ្វី4 where's he from តើគាត់មកពីណា5 what's this in english តើនៅក្នុងភាសាអង់គ្លេសនេះវាមានន័យថាម៉េច6 how are you តើអ្នកសុខសប្បាយទេ7 where's montreal តើ montreal នៅឯណាខាងដែលយើងអ្វីយើងត្រូវគូកងមាន A his name bruno ឈ្មោះគាត់ bruno B he's from sao paulo គាត់មកពី sao paulo C it's in canada វានៅក្នុងប្រទេសកាណាដា D I'm from brazil ខ្ញុំមកពីប្រទេស brazil A fine thanks សុខសប្បាយទេអរគុណ I've her name's tatina tatina ឈ្មោះរបស់នាងគឺ tatina G is a computer វាគឺជា computer បាទឥឡូវយើងចាប់ផ្ដើមគូកងនេះអូនតែម្ដងទី1គឺគេបំពេញយក D មកបំពេញដោយសារតែយើងមើលសំណួរ Where are you from តើអ្នកមកពីណា D I'm from Brazil ខ្ញុំមកពីប្រទេស Brazil ទី2 What's her name តើឈ្មោះរបស់នាងគឺអ្វីអញ្ចឹងគឺយើងត្រូវទៅរកបាទគឺអក្សរ F ត្រូវមានអក្សរ F យកអក្សរ F មកបំពេញក្នុងប្រអប់ដោយលេខ1គេដាក់អក្សរ D ជាគំរូមក What's her name តើឈ្មោះរបស់នាងគឺអ្វី Her name's Tatiana ឈ្មោះរបស់នាងគឺ Tatiana 3What's his name? តើឈ្មោះរបស់គាត់គឺអ្វី? ត្រូវនឹងអក្សរ A ហើយយក A. His name Bruno. ឈ្មោះរបស់គាត់គឺ Bruno. 4. Where's he from? តើគាត់មកពីណា? B. ត្រូវនឹង B. He's from Sao Paulo. គាត់មកពី Sao Paulo. 5. លេខ 5. What's this in English? តើក្នុងភាសាអង់គ្លេសហ្នឹងវាមានន័យថាម៉េចឬក៏វាជាពាក្យអ្វី?G វាត្រូវនឹង G it's a computer វាគឺជា computer 6 how are you តើអ្នកសុខសប្បាយទេ E fine thanks សុខសប្បាយទេអរគុណ 7 where's Montreal តើ Montreal នៅណា C it's in Canada វានៅក្នុងប្រទេសកាណាដាបាទតោះទៀតគេថា listen and check ស្ដាប់ហើយគ្រូវិនិច្ឆ័យថាឡើងវិញអូខេអត់ចាំបាច់ស្ដាប់ទេដោយសារតែត្រូវហើយមិនខាតពេលតាទៀតគឺ verb វិរភណ្ឌធ្វើការជាមួយនឹងដៃគូ take turn to cover the question or the answer take turn មក take turn នេះប្រែថាត្រឡប់ទៅ to ត្រឡប់ទៅសំណួរខាងលើឬមួយក៏ចម្លើយអនុវត្តពួកគេសូមបញ្ជាក់កន្លែងតិចណា take turn to cover ប្រែថាគ្របដណ្ដប់ណាអញ្ចឹងយើងប្រែថាបើយើងប្រែតាមនេះត្រឡប់ទៅគ្របដណ្ដប់សំណួរហើយនឹងចម្លើយគ្រប់ដំណាក់សំណួរនេះគេយើងត្រឡប់មកខាងលើនេះអញ្ចឹងយើងប្រែកាច់នេះទីមក take turn to cover the question to sorry or the answer practice them ត្រឡប់ទៅមើលសំណួរឬមួយក៏ចម្លើយអនុវត្តពួកវាតាមទៀត check it ត្រួតពិនិត្យវាបាទត្រួតពិនិត្យវានេះគឺទៀតតលេខ7នេះទេគេថា tick គូសញ្ញា agree ឬក៏គូសញ្ញា tick the correct sentences នៅចម្លើយដែលត្រឹមត្រូវបាទអញ្ចឹងទាំងអស់មាន6ណា there are 6 sentence sorry there are 6 number មាន6លេខ and 12 sentences ហើយ12ប្រយោគអញ្ចឹងដូចថាមួយមាន2ប្រយោគ my name is mika my name's mika បាទអញ្ចឹងប្រយោគនេះគឺខុសត្រង់ apostrophe s ចម្លើយត្រឹមត្រូវគឺខាងក្រៅណាខាងលើអត់មាន apostrophe s 2 what's his name what's his name អញ្ចឹងចម្លើយត្រឹមត្រូវគឺ the second box ប្រអប់ទី2នេះបាទជួរមួយនេះបាទជួរ what his name ដោយសារតែអត់ដែលមានសំណួរថា what's his name ទេណាគឺ his ជាប្រើ his name 3 what's his name kevin what's her name kevin បាទសំណួរនេះគឺបហាបហាយគ្នាណាបើយើងគិតទៅត្រូវទាំងពីរអត់មានខុសអ្វីទេ what his name kevin ហើយនឹង what's her name kevin ប៉ុន្តែអ្វីដែលខុសនោះគឺ kevin បើសិនជា kevin នឹងតាមយ៉ាងមើលទៅ kevin គឺជាមនុស្សប្រុសអញ្ចឹងយើងត្រូវតើចម្លើយត្រឹមត្រូវគឺខាងលើណា what his name kevin ក៏ប៉ុន្តែ
ប្រសិនបើ Kevin នេះគាត់គឺជាមនុស្សស្រីវិញប្រសិនបើ Kevin ជាមនុស្សស្រីវិញចម្លើយត្រឹមត្រូវគឺខាងក្រោមប៉ុន្តែមេរៀនយើង Kevin នឹងជាមនុស្សប្រុសណាអញ្ចឹងយើងយកចម្លើយគឺជួរខាងលើនេះជាចម្លើយដែលត្រឹមត្រូវ Number 4 He's from Spain. He's from Spain. គឺចម្លើយត្រឹមត្រូវគឺ the first block ប្រអប់ដំបូងនេះណាគឺអប់មួយនេះដោយសារតែ he's from មិនមែនយក he's មកប្រើទេណាគឺយក he's ឬក៏ he is មកប្រើ5 Where's she from? តានាងមកពីណា Where's she from? តានាងមកពីណាគឺចម្លើយត្រឹមត្រូវគឺខាងក្រោមណាដោយសារតែមាន apostrophe s ខាងលើខុសគឺមិនមាន apostrophe s not to be 6ចង្រៃគេ what's her name តើឈ្មោះរបស់នាងគឺអ្វី what's she name អូខេអានេះមិនខុសពីកន្លែងលេខ2ទេមិនខុសពីរបងទី2ទេដូចនេះគឺយើងចម្លើយត្រឹមត្រូវគឺប្រាប់ដំបូងណា what's her name ប្រាប់ដំបូងគេនេះ what's her name ប្រាប់មួយនេះជួរមួយនេះបាទអរគុណជាមួយនឹងការតាមដាននៅវីដេអូរៀនភាសាអង់គ្លេសជាមួយនឹងខ្ញុំបាទសូមជោគជ័យជាមួយនឹងការសិក្សាទាំងអស់គ្នាសូមអរគុណ